ណាសូមក្រាបថ្វាយបង្គំចំពោះណាប្រជុំបីនៃព្រះរតនត្រ័យមានប្រពុតពធូរនិងប្រសងដែលចរតនៈដល់ដងដំនិងទួងពោះនឹងមួយលើសូមក្រាបថ្វាយបង្គំចំពោះព្រះធរណធិរៈគ្រប់ប្រងសូមចម្រើនពរពុទ្ធបរិស័ទណាប្រសិរីយ៉ាងនៅក្នុងខ្សែអត្ថនេះយើងសិក្សាខ្សែអត្ថនៅក្នុងបតិចសមុប្បាទនៅខ្សែអត្ថទី14យើងនៅក្នុងខ្សែអត្ថមុនយើងបានសិក្សារួចហើយអំពីសោកបរិទេវៈសោកបរិទេវៈប៉ុន្តែនៅក្នុងខ្សែអត្ថនេះយើងសិក្សាទៅតកតងទៅនឹងទុក្ខទុក្ខជានៅក្នុងទុក្ខទុក្ខនេះគឺញាតិញោមជាពុទ្ធបរិស័ទណាប្រុសស្រីបានដឹងហើយថាទុក្ខទុក្ខនេះគឺជាឈ្មោះនៅក្នុងទុក្ខរិយសច្ចៈមួយដែរចឹងកតុកតុកនេះគឺនិយាយតកតងទៅនឹងថាបុគ្គលដែលមានទុកផ្លូវកាយដូចជាការឈឺដង្កាត់ផ្សេងផ្សេងជាដើមនោះអាចទុកហៅថាទុកតុកបានដល់ការលំបាកកាយលំបាកកាយមានគឺដែលជាជំងឺមួយដែលប្រព្រឹត្តទៅក្នុងផ្លូវកាយណាទុក្ខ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 បើនិយាយទៅទុក្ខទុក្ខនេះបើយើងនិយាយទៅថាទុក្ខទាំងពីរណាទុក្ខទាំងពីរគឺតាក់ទងទៅនឹងទុក្ខផ្លូវកាយហើយថែមទាំងទុក្ខផ្លូវចិត្តទៀតណាទុក្ខទុក្ខឬក៏ទុកនៅក្នុងទីនេះគឺលោកថាទុកដែលជាការថាសម្ផស្សវេទនាដែលការតម្ពីការពលត្រូវនៅសម្ផស្សវេទនាមិនស្រួលជាទុកហើយកើតឡើងអំពីសម្ផស្សនេះហៅថាការលំបាកកាយណាការលំបាកកាយចឹងញាតិញោមដឹងហើយនៅក្នុងវីដេអូនេះគឺមិនបាច់ចាំនិយាយតកតងទៅនឹងទុកកាយនេះញាតិញោមយល់ហើយថាកាលណាដែលទុកកាយហើយរមែងប្រព្រឹត្តទៅក្នុងទុកនៅក្នុងផ្លូវចិត្តគេហៅថាទុកកតុកហ្នឹងថាទុកកតុមនោហ្នឹងប៉ុន្តែលោកចែកបែងថាទុកលំបាកផ្លូវកាយលំបាកនៅផ្លូវកាយនេះដូចជាកាលពីសម័យពុទ្ធកាលនឹងមានរឿងប្រធិរៈមួយអង្គណាត្រូវប្អូននឹងជួលចោមកចាប់ដើម្បីសម្លាប់ខ្លាចបងណាខ្លាចបងនឹងសឹកទៅវិញដណ្ដើមទ្រព្យសម្បត្តិយើងបានជួលចោមកដើម្បីចាប់ដើម្បីសម្លាប់សួរដេញដល់ទៅថាការរត់ឡាយប្រធិរៈនឹងសឹកទៅច
ចឹងចៅប្រធិរៈនឹងលោកមានសេចក្តីកង្វល់លោកក៏គិតថាអាត្មាអញបើស្លាប់ទៅហើយនៅមិនទាន់អស់កិលេសចេះហាក់បីដូចជាមិនសមអញ្ចឹងសន្យាមួយចោថានឹងមិនរត់ទេនឹងខំបដិបត្តិធម៌ឲ្យរួចនៅក្នុងយប់នឹងហើយស្អែកឡើងគឺចោនឹងចង់សម្លាប់អីសម្លាប់ទៅបានចោថាធ្វើម៉េចដើម្បីឲ្យទំនៀអះអាងថានឹងមិនរត់លឹងលោកសត្វសុកចិត្តយកថ្មណាថ្មនឹងគប់បំបាក់ស្មងជើងលោកឲ្យខ្ទេចអស់ហើយលោកនឹងជាការទំនៀអះអាងរបស់លោកចឹងពេលនាងពេលនឹងក្នុងគណៈនឹងវេទនាផ្លូវកាយលោកកើតមែនក៏ប៉ុន្តែពេលមួយគណៈទៀតក៏វាយបាក់ស្មងហើយទុក្ខផ្លូវកាយរបស់លោកក៏កើតឡើងហើយមួយគណៈទៀតទុក្ខវេទនាផ្លូវចិត្តនឹងក៏កើតឡើងពេលនឹងលោកប្រប់យកវេទនាធួយមកចម្រើនក៏បានសម្រេចព្រះអរហន្តទៅអានេះក្រាន់តែមិនលើកយកអំពីការសម្រេចអរហន្តរបស់លោកទេលើកយកថាកាលណាដែលទុកផ្លូវកាយហើយទុកផ្លូវចិត្តនឹងក៏រមែងកើតឡើងប៉ុន្តែចំពោះអ្នកដែលមានបញ្ញាស្មារតីគេទុកផ្លូវកាយហើយដល់ពេលទុកផ្លូវចិត្តលោកប្រពយកវេទនានឹងឲ្យឃើញទៅថាវេទនានុបស្សនាសន្តិប្បដ្ឋានរបស់លោកក៏ចម្រើនទៅបានអស់សាសវៈកិលេសទៅនេះគឺចង់និយាយថាទុកក៏ទុកនឹងគឺទុកដែលប្រព្រឹត្តទៅក្នុងផ្លូវកាយរួមបញ្ចូលនៅក្នុងការទុកផ្លូវចិត្តតែថែមទៀតផងដែរហ្នឹងហើយនៅក្នុងបរិទេវៈទុក្ខក្តីទុក្ខទុក្ខនេះក្តីចឹងទុក្ខទុក្ខនោះគឺជាទុក្ខឯណាដែលធ្វើឲ្យចិត្តនឹងណា slot រុញរាដកដង្ហើមធំដកដង្ហើមតូចលោកហៅថាទុក្ខថាមើលសភាពខ្លះសរសេរអត្ថបាយពីទុក្ខក៏ទុក្ខចឹងក៏ទុកក៏ទឹកគឺថាមានការធុញថប់គំនិតការបៀតបៀនការវាយតប់ដូចជាអានឹងទុកក៏ទុកបើដូចជានិយាយមួយទៀតថាដូចជាមូសមកខាំណាមូសមកខាំវាឈឺទៅហើយឈឺទៅហើយដល់ពេលខឹងជាមួយមូសមួយទៀតទឹកផ្លូវចិត្តមូសមកខាំទុកផ្លូវកាយដល់ពេលខឹងជាមួយមូសទុកផ្លូវចិត្តចឹងហៅថាទុកក៏ទុកណាទុកក៏ទុកណាទុកក៏ទុកចឹងនៅក្នុងទុកនេះគឺក៏បីបានជ្រាបប៉ុណ្ណឹងថាទុកផ្លូវកាយហ្នឹងគឺយើងយល់ញាតិញោមជាពុទ្ធបុត្របរិស័ទកានយើងត្រូវដាច់ដៃត្រូវដាច់ជើងក្តីត្រូវរបួសស្នាមក្តីត្រូវសត្វល្អិតខំក្តី
ដំបៅកាយក្តីអានេះគេជាទុកផ្លូវកាយហើយហើយយើងលំបាកចិត្តយើងព្រួយចិត្តដោយសារតែទុក្ខវេទនាផ្លូវកាយដែលប្រព្រឹត្តទៅហ្នឹងក៏ឈ្មោះថាទុក្ខទុក្ខគឺទុក្ខទាំងផ្លូវកាយទុក្ខទាំងផ្លូវចិត្តអានេះបើនិយាយតាក់ទងទៅនឹងទុក្ខទុក្ខនេះគឺជាទុក្ខរិយសច្ចៈផងដែរព្រោះវាមានពិតកាលណាដែលផ្លូវកាយញាតញោមឧទាហរណ៍ញាតញោមដើរដើរទៅជិះកង់ជិះម៉ូតូទៅបុកកុលឈើហើយបាក់ដៃអញ្ចឹងណាកាលណាបាក់ដៃអានឹងជាទុក្ខផ្លូវកាយហើយហើយការដែលញាតញោមជាពុទ្ធបរិស័ទខឹងទាំងវើឬក៏ទុក្ខវេទនាផ្លូវកាយដែលវាកើតខ្លាំងហើយក៏ចិត្តរបស់យើងក៏កើតទុក្ខព្រោះតែបាក់ជើងទុកកន្តែងថាជានឹងជើងនឹងជាឬទេថ្ងៃមុខទៅមាននារារោស៊ីចិញ្ចឹមអីចឹងហ្នឹងគឺទុកផ្លូវចិត្តដែរអញ្ចឹងទុកផ្លូវកាយបើខ្លាំងខ្លាទៅវាអាចធ្វើឲ្យទុកផ្លូវចិត្តនេះគឺជាទុកកតុកអញ្ចឹងនៅក្នុងខ្សែអត្តទី14នេះគឺអត់មានអីនិយាយច្រើនទេគឺនិយាយតែទុកកតុកណាទុកកតុកហើយភ្ជាប់ទៅក្នុងរឿងទុក្ខទុក្ខនេះគឺញាតិញោមជាពុទ្ធបរិស័ទដែលយើងសិក្សានៅក្នុងចំណុចមួយទៀតដែលនិយាយថាទុក្ខទុក្ខហ្នឹងគឺយើងនិយាយទោមនស្សទុក្ខណាទោមនស្សទុក្ខហ្នឹងគឺកាក់អក់អន់ស្រពន់ចិត្តរំខានចិត្តប្រព្រឹត្តទៅក្នុងចិត្តសេចក្តីតែទុក្ខប្រព្រឹត្តទៅក្នុងចិត្តការទទួលអារម្មណ៍រងមិនសប្បាយជាទុក្ខកើតអំពីចេតោសម្ផស្សណាចិត្តធម៌សម្ផស្សគឺការអន់សពន់ចិត្តដែលពលត្រូវអំពីកាយសម្ផស្សទុក្ខវេទនាការមិនសប្បាយចិត្តទុក្ខដែលកើតអំពីចិត្តធម៌សម្ផស្សនោះគេហៅថាអន់សពន់ចិត្តគេហៅថាទុក្ខតោមនោះណាទុក្ខតោមនោះអញ្ចឹងទុក្ខតោមនោះនេះគឺជាទុក្ខមួយដែលប្រព្រឹត្តទៅក្នុងផ្លូវចិត្តណាទៅទុក្ខក្នុងផ្លូវចិត្តដូចជាការដែលយើងទុកទោមនោះណាទាំងពីរនឹងឯងគឺមានព្រះមានវិភាកត្រង់ត្រាស់ថាជាទុកខ្លួនឯងជាទុកផងវត្ថុជាទីតាំងនៃសេចក្តីទុកតាមផ្លូវកាយនិងចិត្តផងអានោះទុកទោមនោះណាយើងកាលបើរូបរាងកាយនឹងទុកពលភាពទៅណាត្រូវគេកាត់ដៃកាត់ជើងជាដើមកាត់ផ្លឹកសាជាជាដើមនឹងក៏បែកចាស់ទ្រុតទ្រោមសូមមហាអីតាមសាលារៀនជាបុគ្គលអនាថាមើលបើថាដំបៅទាំងឡាយទុកនៅក្នុងកាយក៏ខ្លាំងខ្លាកើតឡើងក៏មានសេចក្តីទូមនោះដល់ចិត្តនេះជាដើមនេះឯងហើយទុកក៏ទូមនោះតៈហ្នឹងទុកក៏ទុកហ្នឹងឯងនិយាយតាក់ទងទៅនឹងទុកក៏ទូមនោះសៈហ្នឹងឯងព្រោះតែអអន់ស្រពន់ចិត្តណាអអន់ស្រពន់ចិត្តអញ្ចឹងគឺកាលណាដែលទុកកាយខ្លាំងខ្លាំងខ្លាំងទៅក៏អាចទឹកដល់ដល់ផ្លូវចិត្តមានអ្នកខ្លះឈឺរូបរាងកាយឈឺកាលណាខ្លាំងយូរទៅក៏មិនសប្បាយចិត្តក៏ទុកទួមនោះមានការចងកអីជាដើមហ្នឹងគឺតាក់ទងទៅទុកទួមនោះហ្នឹងឯងហ្នឹងឯងតែទុកទួមនោះហ្នឹងឯងជានៅក្នុងខ្សែអត្តនេះដែលយើងសិក្សាតកតងទៅនឹងទុក្ខទុក្ខឬទុក្ខទោមនស្សៈហ្នឹងគឺក៏បីបានជ្រាបថាបើយើងនិយាយឲ្យដាច់ថាទុក្ខទោមនស្សៈដែលសភោលោកសរសេរថាក
ការអអន់សពន់ចិត្តរំខានចិត្តប្រព្រឹត្តទៅក្នុងចិត្តសេចក្តីទុកប្រព្រឹត្តទៅក្នុងចិត្តការទទួលអារម្មណ៍មិនសប្បាយចិត្តទុកកើតដែលកើតអំពីចេតោសម្ផស្សវេទនាមិនសប្បាយចិត្តទុកដែលកើតអំពីចេតោសម្ផស្សនោះហៅថាការអអន់ចិត្តហ្នឹងហើយនៅអត្ថកថាលោកថាកប3វិនិច្ឆ័យថាកប3ជ្រាបអត្នៃទុកថាទុកជាទុកនិងកប3ជ្រាបអត្នៃទោមនោះថាជាទុកសូម្បីតែទុកមិនសូម្បីជាទុកនិងទោមនោះទាំងពីរនេះព្រះដ៏មានវិភាកត្រាស់ទុកថាជាទុកព្រោះខ្លួនឯងថាជាទុកផងវត្ថុជាទីតាំងនៃទុកតាមកាយនិងទុកនឹងតាមចិត្តផងពេលណាស់កាលបើបុគ្គលប្រសពទុកដោយទុកគឺត្រូវកាត់ដៃកាត់ជើងកាត់ត្រចៀកច្រមុះដែលដេកដាក់អំពេញអំបែងចាស់ទុកខាងមុខសូមអាហារក្នុងសាលារបស់មនុស្សអនាថាកាលបើមានពពួកដង្កូវចេញចាក់អំបៅដំបៅទាំងឡាយទុកកាយដល់ខ្លាំងក្លាកំពុងកើតឡើងទូមនោះដល់ខ្លាំងក្លារមែងកើតឡើងប្រុសឃើញមហាជនអ្នកមានសម្ពត្តិដែលជ្រលក់ដោយពណ៌ផ្សេងផ្សេងប្រដាប់តាមការពេញចិត្តហើយលេងនខត្តរិកនេះគឺបានន័យថាការដែលយើងទុកលោកកាយហើយធ្វើអីក៏កើតអីដែលសំទានឃើញអ្នកដតីស្លៀកពាក់អីស្អាតបាតទៅក៏កើតទៅក្នុងទូមនោះយើងប្រោះទុកផ្លូវកាយនេះរមែងបៀតបៀននិងរមែងឲ្យកើតទុកតាមផ្លូវចិត្តយ៉ាងក្រៃលែងប្រោះហេតុដូច្នោះវាថាជាទុកទើបមានដោយសេចក្តីផ្សេងផ្សេងគ្នាបើបុគ្គលក៏បុគ្គលអ្នកឆ្អែតកប់ស្កល់ដោយទុកផ្លូវចិត្តរមែងរំសាយសក់កុទ្រូងរនៀលទៅមកលូតទំលាក់ជ្រោះនាំសត្រាមកកាត់លេបថ្នាំពឹសយកខ្សែចងកជាដើមលោតចូលនៅក្នុងគំលោភ្លើងអ្នកដែលមានសេចក្តីក្តៅក្រហាយដោយប្រការនោះជាអ្នកមានចិត្តក្តៅកគុករមែងគិតដល់រឿងបរិទ្ធនោះទាំងវើដែលគិតនឹងហើយរមែងធ្វើឲ្យទៅដល់នៅសេចក្តីវិនិច្ឆ័យប្រុសទូមនោះរមែងបៀតបៀននៅផ្លូវចិត្តផងរមែងនៅមកនៅសេចក្តីបៀតបៀនដល់ផ្លូវកាយផងប្រុសហេតុនោះទើបបណ្ឌិតទាំងឡាយពូលនៅទូមនោះស័កនោះថាជាទុកប្រុសតែសេចក្តីអន់ចិត្តនោះឯងអញ្ចឹងគឺទុកក៏ទុកនឹងទុកទូមនោះនេះគឺយើងសរុបខ្សែអត្ថ1នៅក្នុងខ្សែអត្ថទី14នេះក៏បីជ្រាបថាជារឿងទុកនឹងឯងការដែលរៀបរាប់មកមិញនេះគឺជាឈ្មោះនៃសេចក្តីទុកដែលធัวដែលគួរកំណត់ដឹងនៅបរិញ្ញយធัวធัวកំណត់ដឹងព្រោះការមិនដឹងនៅទុកក៏ទុកនឹងទុកទោមនោះនេះឯងទើបព្រះសម្មាសម្ពុទ្ធថាអវិជ្ជាណាការដែលយើងមិនដឹងទុកក៏ទុកទាំងឡាយដែលរៀបរាប់នេះគឺឈ្មោះថាអវិជ្ជាអញ្ចឹងក៏អវិជ្ជានេះក៏បច្ច័យឲ្យកើតសង្ខារការដែលធ្វើទៅដោយកាយវិចារចិត្តណានីមួយប្រព្រឹត្តទៅនេះគឺជាសង្ខារដែលមានអវិជ្ជាជាបច្ច័យណាការមិនដឹងទាំងឡាយការមិនដឹងដែលបានរៀបរាប់មកមិញឯងនេះគឺជាឈ្មោះនៃអវិជ្ជាគឺការមិនដឹងទៅតាមទៅសេចក្តីពិតនៃ
នៃសភាវធម៌គឺជាតិជាទុកជាដើមយ៉ាងបានដើម្បីឲ្យបំបត្តិនៅអវិជ្ជាព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងតេតងទៅនឹងបរិញ្ញយធម៌នឹងគឺធัวគួរកំណត់ដឹងនៅជាតិជាទុកនេះជាដើមជានៅក្នុងខ្សែអានេះដែលយើងសិក្សាតេតងទៅនឹងទុកកតោមនសៈទុកដែលទាំងផ្លូវកាយទុកទាំងផ្លូវចិត្តប្រព្រឹត្តទៅដើម្បីអត្តជាតិខ្លួនយ៉ាងណាក្តីនេះគឺជាឈ្មោះនៃទុកហើយអំណាចនៃការដឹងនៅបរិញ្ញយធម៌គឺកំណត់ដឹងនៅសេចក្តីទុកនេះគឺជាធัวដែលនាំឲ្យរលាស់ខ្លួនចេញអំពីខណ្ឌបញ្ញកៈនៃណាយអំពីសកាយតតិឲ្យឃើញតែជាទុះរបស់រូបវេទនាសញ្ញាសង្ខារវិញ្ញាណរូបជាទុះរបស់ជាតិកំណត់នេះឯងណាអញ្ចឹងបានព្រះអង្គទ្រង់ឲ្យយើងសិក្សានៅបរិញ្ញយធម៌គឺកំណត់ដឹងនៅក្នុងកងទុកនេះជាដែរចំណុចក្នុងខ្សែអត្ថទី14នេះសូមបញ្ចប់តែប៉ុណ្ណេះហើយសូមពុទ្ធបរិស័ទមកសិក្សាបន្តបន្តទៅទៀតតកតឹងទៅនឹងឧបាយាសៈនៅក្នុងខ្សែអត្ថទី15ជាបន្តក្នុងខ្សែអត្ថទី14នេះសូមបញ្ចប់តែប៉ុណ្ណេះសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលា